ប្រាក់ខែ lang ថ្លៃនាយកសាលានៅក្រុងប៉ោយប៉ែតបានដកគ្រូជាប់កិច្ចសន្យាចាស់ចេញដាក់អ្នកថ្មី២អ្នកចូលជាបងប្អូនប្រុសរបស់ខ្លួនបងប្អូនប្រកាសជាបានជ្រៀមឥឡូវនេះរដ្ឋាភិបាលទើបតែប្រកាសអំពីការដំឡើងប្រាក់ខែសម្រាប់មន្ត្រីរាជការនឹងក៏ដូចជាលោកគ្រូអ្នកគ្រូនិងប៉ូលិសទាហាននឹងក៏ដូចជាគណៈកម្មកាការនីរងចាក់ផ្សេងៗប៉ុន្តែនៅក្នុងនោះផងដែរយើងញាក់មកមើលគ្រូជាប់កិច្ចសន្យា នៅក្នុងនោះផងដែរមិនមែនជាគ្រូក្របខណ្ឌដែលគាត់នឹងបានបង្រៀនសិស្សតាំងតែពីគាត់វ័យក្មេងរហូតដល់ចាស់ប៉ុន្តែចុងក្រោយនៅពេលថ្មីថ្មីនេះបែរជាត្រូវបានដកចេញហើយការដកចេញនេះទៀតសោតបែរជាលោកនាយកសាលាលោកដាក់បញ្ចូលមកវិញនៅបងប្អូនរបស់លោកនៅក្នុងនោះផងដែរស្របពេលដែលប្រាក់ខែកំពុងតែឡើងថ្លៃ នៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះសូមអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like រឿងរាវកំ pon តែចាប់ផ្ដើមពុករលួយហើយបានកើតមានឡើងនៅសាលាមធម៌ស័កសាសុកសានសង្កាត់និមិត្តក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យ ដោយសារតែលោកនាយកសាលាបឋមសិក្សានេះបន្តគ្រូជាប់កិច្ចសន្យាដែលបម្រើអរិយាពេល16ឆ្នាំទៅហើយសម្រាប់សសសនុសោហើយគាត់មានស្នាដៃច្រើនបាយជាដកចាញ់ដោយស្ពៃដាក់បញ្ចូលមកវិញមកបងប្អូនប្រុសរបស់ខ្លួនពីរនាក់ចូលចំនួនពីព្រោះថារដ្ឋថាពិบาลទៅតើដំឡើងប្រាក់ខែសម្រាប់គ្រូកិច្ចសន្យាច្រើនជាងមុនយ៉ាងណាមិញរឿងរាវនេះអ្នកគ្រូអឿមមុនី បានរៀបរាប់ថាអ្នកគ្រូនឹងបានធ្វើជាគ្រូជាប់កិច្ចសន្យានៅសាលាបឋមអសិក្សានេះគឺតាំងតែពីឆ្នាំ2006មក ដោយសារតែខ្វះគ្រូនឹងតតួបានប្រាក់ខែត្រឹមតែ130000រៀលតែប៉ុណ្ណោះម្ដងនៅក្នុងមួយខែរហូតឆ្នាំ2023រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក៏បានបំលាំងប្រាក់ខែគ្រូបង្រៀន1លាន120000រៀលស្រាប់តែនៅអំឡុងខែវិច្ឆិកាឆ្នាំ2023នេះលោកនាយកសាឡានិងខាងការិយាល័យអប្របុំក្រុងបោយប៉ែតលោកបានបញ្ជប់អ្នកគ្រូ លែងឲ្យបងរៀនដោយលោក হেড ផតថាអ្នកគ្រូចាស់ទៅឲ្យក៏ប៉ុន្តែអ្វីដែលមិនឹកស្មាននោះគឺលោកនាយកសាលាបានដាក់បួនប្រុសរបស់គាត់ចំនួន2នាក់មកបងរៀនជាប់កិច្ចសន្យាចំនួនអ្នកគ្រូទៅវិញអ្នកគ្រូបានមានប្រសាសន៍ទៀតថាអ្នកគ្រូគឺមិនបានធ្វើអ្វីនោះទេបើមិនជាគាត់នឹងដាក់អ្នកគ្រូឲ្យដាក់អ្នកផ្សេងចំនួន តែនេះលោកនាយកសាលាដាក់បោនប្រុសរបស់ខ្លួនទៅវិញគណៈពេលដែលអ្នកគ្រូទទួលបានប្រាក់ខែ130000រៀលគឺបោនប្រុសនាយកអត់អើពើមកបង្រៀនទេស្រាប់តែប្រាក់ខែ lang ថ្លៃក៏ដកអ្នកគ្រូវិញ ដាក់ប្អូនរបស់ខ្លួនទៅវិញអ្វីដែលសំខាន់នោះគឺប្អូនប្រុសរបស់លោកនាយកទាំងពីរនេះគឺមិនមែនជាអ្នករួននៅក្នុងមូលដ្ឋាននេះតែមទៀតផងអ្នកគ្រូបានស្នើទៅកាន់សំដេចបវរធម៌បដៃហ៊ុនម៉ាណែតមេត្តាជួយរោគយុទ្ធធរជូនអ្នកគ្រូផងពីព្រោះអយុទ្ធធរសម្រាប់អ្នកគ្រូពេជ្រឲ្យ នេះគឺជាការរៀបរပ်អំពីអ្នកគ្រូដែលពាក់ព័ន្ធជាមួយនឹងការដកគ្រូកិច្ចសន្យាយ៉ាងណាមិញយើងមានតែរងចាំមើលបន្តទៀតថាតើនឹងទៅជាយ៉ាងណាស្របនឹងពេលបច្ចុប្បន្ននេះអ្នកគ្រូគឺបានសុំគឺសំដេចពវត្តភ័យហ៊ុនម៉ាណែតជួយពិនិត្យចំពោះរឿងនេះវាហាក់បីដូចជាមិនមានភាពប្រក្រតីតតែសោះដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទានសូមមេត្តាជួយ subscribe និង like